Nè con sao? Tao không sao nữa. នេះជាសកម្មភាពក្រុមការងាររបស់អគ្គនាយកដ្ឋានទូតទូតជាតិកម្ពុជាផ្តិតយករូបភាពសត្វក្រពើភ្នំដោយមានការសម្របសម្រួលពីមន្ត្រីជំនាញតាហេតុអ្វីទើបសត្វក្រពើភ្នំទទួលបានការចាប់អារម្មណ៍ខ្លាំងពីភ្ញៀវទេសចរពិសេសភ្ញៀវអន្តរជាតិតាហេតុអ្វីទើបសត្វក្រពើភ្នំទទួលបានការអភិរក្សយ៉ាងពិសេសសត្វក្រពើភ្នំនេះនៅក្នុងខេត្តរបស់យើងនេះគឺនៅក្នុងតំបន់ឃុំអូសោមនេះគឺវាមានតាំងពីអតីតកាលពីយូរលុកណាស់មកហើយពីដូនតារបស់យើងពិតជាមានមែនបាទនៅតំបន់នោះធ្វើតាមការស្រាវជ្រាវតាំងពីឆ្នាំ2001រហូតមកទល់បច្ចុប្បន្នក្រពើភ្នំមានប្រមាណប្រហែលជាពី50ទៅ60ក្បាលបាទហើយសត្វក្រពើភ្នំនេះគឺយើងមានទីតាំងដែលជាវាលក្រាំងក្រពើបាទតំបន់នោះគេហៅថាបឹងវាលវែងស្ថិតនៅក្នុងឃុំអូសោមបាទទីនោះគឺមានអំណោយផលណាស់ទៅលើកត្តាធម្មជាតិនឹងលក្ខណៈរស់នៅរបស់សត្វក្រពើភ្នំបាទហើយបច្ចុប្បន្ននេះក្រពើភ្នំនេះក៏យើងត្រូវមានការអភិរក្សបាទនឹងមានការរក្សាពីអង្គការសម្ព័ន្ធមិត្តសត្វព្រៃអង្គការសត្វព្រៃហើយនិងអង្គការដទៃទៀតដែលពាក់ព័ន្ធជាមួយនឹងការស្រឡាញ់នៅធនធានធម្មជាតិគឺជាពិសេសផ្ដោតទៅលើសត្វក្រពើភ្នំបាទបច្ចុប្បន្នគឺប្រភេទសត្វក្រពើភ្នំនេះកំពុងតែមានការគំរាមកំហែងយ៉ាងខ្លាំងបាទកំពុងរងគ្រោះជិតនឹងផុតពូជបាទចិត្តនឹងផុតពូជតែក្នុងពិភពលោកហ្នឹងគឺគេបានចាត់ថ្នាក់តាមការស្រាវជ្រាវឃើញថានៅប្រទេសកម្ពុជាយើងមានដង់ស៊ីតេក្រពើភ្នំហ្នឹងច្រើនជាងគេបាទនៅក្នុងនោះបាទមាន11ខេត្តបាទនៅក្នុងប្រទេសកម្ពុជាមាន11ខេត្តនៅក្នុងវារស់នៅតាមតំបន់ផ្លូវទឹកចំនួន35បាទដែលមានរយៈកម្ពស់បាទពី0ទៅ600ធៀបនឹងនីវ៉ូសមុទ្រហ្នឹងណាបាទអញ្ចឹងប្រភេទក្រពើនេះនៅក្នុងប្រទេសកម្ពុជាយើងនឹងនៅក្នុងឃុំអូសោមនេះតំបន់បឹងក្រពើនេះគឺមានដង់ស៊ីតេខ្ពស់ជាងគេបាទវាមានចំនួនក្រពើពេញវ័យហ្នឹងពី50បាទទៅ60ក្បាលបាទ50ទៅ60ក្បាលហ្នឹងបើគិតទៅដង់ស៊ីតេវាច្រើនជាងគេនៅក្នុងប្រទេសកម្ពុជាយើងបាទហើយតាមការសិក្សាពីឆ្នាំ2000រហូតមកដល់បច្ចុប្បន្នគឺឃើញថាគេបានរកឃើញសម្បុកពងកូនរបស់វានឹងចំនួន8សម្បុកបាទចំនួន8សម្បុកហើយវាបានញាស់ជាកូនក្រពើនឹងចំនួន59ក្បាលយ៉ាងនេះក្តីមន្ត្រីជំនាញក៏មិនអាចអះអាងថារាល់កូនដែលញាស់ហើយតើអាចរស់រានមានជីវិតធំធាត់ពេញវ័យបានប៉ុន្មាននោះដែរអ្វីដែលគួរឲ្យចាប់អារម្មណ៍មួយទៀតនោះគឺសត្វក្រពើភ្នំពេញវ័យអាចបន្តពូជបានទាល់តែមានអាយុចាប់ពី15ឆ្នាំឡើងអូសាមជាតំបន់អេកូទេសចរកំពុងពេញនិយមពីសំណាក់ភ្ញៀវជាតិនិងអន្តរជាតិនៅចំគោលដៅចន្លោះរវាងខេត្តកោះកុងនិងមានចម្ងាយប្រមាណ170គីឡូម៉ែត្រពីទីរួមខេត្តពោធិ៍សាត់អូសាមគឺជាគោលដៅទេសចរដ៏ទាក់ទាញមួយចំពោះភ្ញៀវទេសចរដែលមកស្នាក់អាស្រ័យក្នុងសហគមន៍ហ៊ុំព័ទ្ធដោយសម្រស់ធម្មជាតិបៃតងស្ទើរគ្រប់រដូវកាលក្នុងចំណោមគោលដៅទេសចរនានានៅក្នុងខេត្តពោធិ៍សាត់និយាយជារួមនិងនៅក្នុងតំបន់អូសោមនិយាយដែលឡែកវាលក្រាំងក្រពើឬសត្វក្រពើភ្នំគឺជាគោលដៅទេសចរដ៏ពិសេសកម្រមានសម្រាប់ភ្ញៀវទេសចរទាំងឡាយពិសេសភ្ញៀវទេសចរបរទេសយ៉ាងណាក៏ដោយក្រពើភ្នំជាប្រភេទសត្វកម្រនិងរស់នៅតាមធម្មជាតិដូច្នេះទាមទារឲ្យភ្ញៀវទេសចរត្រូវគោរពតាមការណែនាំរបស់មន្ត្រីជំនាញឲ្យបានខ្ជាប់ខ្ជួនដើម្បីមានឱកាសបានឃើញសត្វកម្រនេះសត្វក្រពើភ្នំគឺជាសត្វមួយយ៉ាងដែលមានការផ្អើលវាមិនមែនដូចក្រពើដែលយើងចាំនៅក្នុងអាងទេដែលទៅឃើញទៅឃើញទេអញ្ចឹងបើយើងចង់ឃើញតើតើយើងមានភាពអត់ធ្មត់បន្តិចបាទហើយយើងនឹងស្ដាប់ទៅតាមការណែនាំរបស់ផ្នែកជំនាញជាពិសេសគឺខាងសម្ព័ន្ធមិត្តឬក៏សហគមន៍បាទដែលលោកនៅទីនោះស្រាប់លោកត្រូវប្រាប់ថាត្រូវធ្វើយ៉ាងម៉េចពេលណាម៉ោងណារក្សាភាពស្ងប់ស្ងាត់ស្ងប់ស្ងៀមរបៀបម៉េចដើម្បីឲ្យឃើញក្រពើភ្នំបាទហើយបើសិនជាយើងទៅអ៊ូអែវាផ្អើលបាទអានឹងវាជាការពិតណាបាទហើយបើសិនជាលោកចង់ឃើញតើលោកប្រើភាពអំណត់បន្តិចបាទក្នុងការងារនេះ
ដោយសារតែក្រពើភ្នំរបស់យើងវាមានហើយយើងមិនប្រើពាក្យថាអៀនទេណាអានឹងមិនអៀនទេគឺផ្អើលបាទវាផ្អើលព្រោះដូចសត្វព្រៃអញ្ចឹងសត្វព្រៃបើយើងទៅនាំគ្នាញោកញាក់ញោកញាក់រូឡានងេងងោងមិនទៅឃើញកើតតោះយើងប្រើភាពអំណត់ទៅពួនស្កាត់មើលលួចលាក់មើលរួចលួចថតលួចអីអានឹងបានឃើញបាទវាមិនមែនដូចក្រពើយើងចាំក្នុងអាងណាបាទអានឹងតោះតែអញ្ចឹងបាទតបតប្រើរូបភាពនឹងហើយទទួលយកការណែនាំបាទពីផ្នែកជំនាញនៅទីនោះទើបយើងបាទសម្រេចទៅតាមអ្វីដែលជាបំណងរបស់យើងបាទអានឹងរឿងវាអញ្ចឹងណាបាទអានឹងខ្ញុំក៏នឹងជម្រាបជូនទេបើថាចង់ឃើញតើតើយើងទទួលយកនៅការណែនាំរបស់ជំនាញបាទថាតើធ្វើរបៀបមិនខ្លះដើម្បីយើងប្រដិតរូបបានថតបានមើលបានណាទើបយើងឃើញនេះជាបញ្ហាសំខាន់ពួកសត្វក្រពើភ្នំវាផ្អើលបាទវាផ្អើលបាទចាអរគុណដើម្បីទៅដល់វាលក្រាំងក្រពើអ្នកទេសចរត្រូវធ្វើដំណើរពីទីប្រជុំជនឃុំអូសោមដោយមធ្យោបាយធ្វើដំណើរនានាប្រមាណជា8គីឡូម៉ែត្រគឺជាបឹងធំលហល្ហេវនៅរដូវវស្សាបន្ទាប់ពីធ្វើដំណើរដោយគោយន្តលើវាលលហល្ហេវនេះប្រមាណកន្លះម៉ោងក្រុមការងារបានមកដល់ទីតាំងបោះជំរំតង់ដើម្បីសម្រាកនិងរង់ចាំមើលការបង្ហាញខ្លួនរបស់សត្វក្រពើភ្នំក្រោយការរៀបចំបោះតង់និងរៀបចំកន្លែងសម្រាករួចរាល់មន្ត្រីឧទ្យានុរក្សបាននាំក្រុមការងារទៅសម្កុកតាមរូងក្រពើដើម្បីបានឃើញនិងផ្ដិតយករូបភាពប្រហែលនឹងការមើលវាដូចសារវាមានអាកាសធាតុយើងភ្លៀងអញ្ចឹងវាអាចផាត់វាអាចចូលរូងបាទអូចាបាទអញ្ចឹងអាចនិយាយបានថាបើសិនជាវាត្រូវវាវាអាចនឹងឡើងនៅពេលណាដែលអាកាសធាតុស្រឡះល្អឬក៏យ៉ាងម៉េចបាទបាទនេះវាទៅតែក្លៀងលឹមហើយអញ្ចឹងប្រហែលជាវាមិនទាន់ចេញវារូងទេយើងដើរទៅមើលកន្លែងយើងអាចទៅកន្លែងផ្សេងទៀតឬអត់បាទយើងអាចទៅខាងមុខនេះទៀតបាទខ្ញុំមើលក្រុមការងារត្រូវត្រឡប់មកទីតាំងសម្រាប់វិញដោយមិនបានប្រទះសត្វក្រពើភ្នំមួយឡើយសម្រាប់ទទួលទានអាហារពេលល្ងាចរួចហើយម៉ោង8ក្រុមការងារយើងបានសម្រេចចិត្តទៅម្ដងទៀតដោយកាត់បន្ថយចំនួនអ្នកទៅនិងរឹសទិសដៅផ្សេងដោយត្រូវដើរក្នុងរយៈចម្ងាយឆ្ងាយជាងមុនពីទីតាំងសម្រាប់ទីតាំងថ្មីនេះគឺត្រូវដើរឆ្លងស្ពានឫស្សីតូចនេះហើយដែលស្ពាននេះគឺធ្វើឡើងឆ្លងកាត់អូដែលជាផ្លូវហែលឆ្លងកាត់របស់សត្វក្រពើភ្នំនិងមានចម្ងាយមិនឆ្ងាយប៉ុន្មានពីរូងសត្វក្រពើភ្នំឡើយធ្វើដំណើរតាមមាត់ព្រែកដោយស្ងៀមស្ងាត់បណ្ដាលមន្ត្រីឧទ្យានុរក្សឈប់បញ្ចាំងភ្លើងពិលនៅតាមរូងដែលបានឆ្លងកាត់បណ្ដាលនៅក្នុងចម្ងាយផ្លូវដែលក្រុមការងារបានដើរប្រមាណជាង 1,000 ម៉ែត្រពីទីតាំងសម្រាកទីបំផុតតួឯកពិតជាបានបង្ហាញខ្លួនមែនតាមរយៈទំហំផ្នែកពណ៌ក្រហមមុតចាំងមកនេះមន្ត្រីជំនាញបានសន្និដ្ឋានថាសត្វក្រពើភ្នំមួយនេះមានទំហំឬទម្ងន់ខ្លួនប្រមាណចន្លោះពី20ទៅ25គីឡូក្រាមបន្តបន្ទាប់ក្រុមការងារយើងខ្ញុំក៏បានប្រទះឃើញផ្នែកក្រហមជាច្រើនគូនៅតាមទីតាំងនិងរូមផ្សេងផ្សេងគ្នាដោយផ្នែកខ្លះតូចនិងផ្នែកខ្លះធំជាសរុបក្នុងរយៈពេល3ម៉ោង
យើងបានឃើញភ្នែកក្រហមដែលបណ្ដែតលើផ្ទៃទឹកប្រមាណជា7ឬ8គូម៉ោង11យប់ក្រុមការងារសម្រាប់ត្រឡប់មកទីតាំងសម្រាប់វិញតាហេតុអ្វីទើបត្រូវប្រថុយប្រឋានដើម្បីមើលឃើញសត្វក្រពើភ្នំនៅពេលដែលនិយាយដល់សត្វក្រពើភ្នំមនុស្សម្នានឹងគិតដល់គ្រោះថ្នាក់ដែលបង្កឡើងដោយសត្វក្រពើប៉ុន្តែសត្វក្រពើភ្នំឬក្រពើត្រីជាប្រភេទសត្វស្លូតស៊ីត្រីជាអាហារនិងពុំដែលមានប្រវត្តិរំខានមនុស្សឡើយផ្ទុយទៅវិញគឺមនុស្សទេដែលធ្វើឲ្យរំខានដល់ការរស់នៅរបស់ប្រភេទសត្វកម្រនេះដូច្នេះហើយទៅការងារអភិរក្សសត្វក្រពើភ្នំត្រូវបានអនុវត្តយ៉ាងយកចិត្តទុកដាក់ពីដៃគូនានាមន្ត្រីជំនាញពិសេសអាជ្ញាធរខេត្តចំណុចនេះខ្ញុំសូមជម្រាបជូនថាដោយសារយើងទីនោះយើងមានសហគមន៍សត្វក្រពើភ្នំនៅក្នុងឃុំអូសោមដោយមានដៃគូសហការជាមួយនឹងអង្គការសម្ព័ន្ធមិត្តសត្វព្រៃជាមួយនឹងអង្គការសត្វព្រៃជាមួយនឹងដៃគូអង្គការមួយចំនួនទៀតដែលទៅលើវិស័យនេះបាទជាពិសេសគឺមានកិច្ចសហការជាមួយនឹងរដ្ឋបាលព្រៃឈើនិងបរិស្ថានបាទអញ្ចឹងយើងការពារយ៉ាងម៉ឺងម៉ាត់បំផុតជុំវិញកន្លែងដែលជាអាងក្រពើភ្នំកន្លែងការរស់នៅនិងការបន្តពូជបាទគឺយើងមានការយកចិត្តដាក់ខ្ពស់ណាស់បាទជុំវិញបញ្ហាការងារនេះដើម្បីយើងរក្សាកំណើនហើយនឹងទប់ស្កាត់នឹងការបាត់បង់បាទខ្ញុំសូមជម្រាបជូនដែរថាសត្វក្រពើភ្នំវាខុសពីសត្វក្រពើទន្លេដោយសារតែផ្នែក3នៅលើដងខ្លួនក្រពើភ្នំគឺស្មើគ្នាក្បាលគឺប្រវែងនឹងខ្លួនប្រវែងនឹងកន្ទុយអញ្ចឹងអានឹង3ហ្នឹងគឺប្រវែងគ្នាទាំងអស់បាទនឹងខ្ញុំសូមជម្រាបប៉ុណ្ណឹងហើយសត្វក្រពើភ្នំវាមិនមានទំហំហើយនឹងទម្ងន់ធំប្រហាក់ប្រហែលនឹងសត្វក្រពើទន្លេទេរៀងស្ដរបន្តិចជាមួយនឹងសត្វក្រពើទន្លេហើយសត្វក្រពើភ្នំមិនមានភាពកាចចាហាវទេគឺភាគច្រើនគឺចូលចិត្តស៊ីត្រីបាទអញ្ចឹងហើយបាននៅតំបន់នោះគឺទី1គឺយើងអភិរក្សទៅលើតំបន់ជំរករបស់សត្វក្រពើភ្នំការពារយ៉ាងម៉ឺងម៉ាត់បំផុតទី2គឺយើងរៀបចំនឹងការអភិរក្សនឹងការពារទៅលើមច្ឆាជាតិដែលជាចំណីរបស់សត្វក្រពើភ្នំបាទនៅទីនោះហើយកន្លងមកនេះខ្ញុំសូមជម្រាបជូនដែរថាវាមានបញ្ហាប្រឈមមួយចំនួនទៅលើជំនាញបញ្ហាការងារនេះដោយសារតែមានកូនក្មួយឬក៏បងប្អូនរបស់យើងមួយចំនួនដែលលួចនេសាទខុសច្បាប់បាទយើងចាត់វិធានការហើយជាពិសេសទៅទៀតអ្នកខ្លះក៏មានការទៅលួចកាប់ទន្ទ្រានបាទនៅជុំវិញដែលជាល្អាងបាទនៅជិតល្អាងជិតបឹងដែលរសារបន្តពូជរបស់សត្វក្រពើភ្នំបាទគឺកន្លែងហ្នឹងគេហៅថាបឹងវាលវែងបាទបឹងវាលវែងបាទនៅក្នុងឃុំអូសោមនេះតែម្ដងបាទអញ្ចឹងយើងមានវិធានការយ៉ាងម៉ឺងម៉ាត់ណាស់បាទប៉ុន្តែទោះជាយ៉ាងណាក៏ដោយវាត្រូវតែមានបញ្ហាប៉ះពាល់ខ្លះមិនខានទេបាទប៉ុន្តែបញ្ហាប៉ះពាល់ហើយនិងបញ្ហាប្រឈមគឺក្រោមការត្រួតពិនិត្យនិងការយកចិត្តទុកដាក់ជាមួយនឹងវិធានការផ្សេងៗគឺយើងអាចទប់ស្កាត់បាទក្រៅពីនេះភ្ញៀវទេសចរប្រជាពលរដ្ឋក្នុងតំបន់ក៏មានតួនាទីយ៉ាងសំខាន់ក្នុងការការពារនិងអភិរក្សសម្បត្តិធម្មជាតិមួយនេះដែរយ៉ាងនេះហើយទើបអ្នកពាក់ព័ន្ធស្នើសុំឲ្យមានការចូលរួមថែរក្សាសត្វក្រពើភ្នំដែលជាសត្វកម្រនេះផងបាទចំពោះបញ្ហានេះកន្លងមកគឺក្រមការងារបាទមន្ទីរបឋមការពោសត្វដូចជាមន្ត្រីជិនរៈអាជ្ញាធរមូលដ្ឋាននិងសហគមន៍គឺយើងបានធ្វើការផ្សព្វផ្សាយដល់ប្រជាពលរដ្ឋបាទឲ្យគាត់ចូលរួមទាំងអស់គ្នាក្នុងកិច្ចការពារនិងអភិរក្សក្រពើភ្នំនេះបាទប៉ុន្តែការផ្សព្វផ្សាយហ្នឹងគឺมันបានទលំទលាយទេហេតុនេះខ្ញុំសនុំពរដល់ប្រព័ន្ធផ្សព្វផ្សាយដូចជាទូរទស្សន៍ឬក៏វិទ្យុសូមជួយផ្សព្វផ្សាយឲ្យបានទលំទលាយអំពីកិច្ចការពារណាអភិរក្សបាទក្រពើនេះឲ្យមានការចូលរួមនិងឲ្យបានយល់អំពីតម្លៃនៃប្រភេទសត្វមួយនេះដែលវាមានវត្តមាននៅក្នុងឃុំអូសោមបាទខេត្តពោធិ៍សាត់នៅក្នុងប្រទេសកម្ពុជានេះបាទខ្ញុំក៏មានបទពិសោធន៍មករយៈកន្លងមកជាមួយនឹងភ្ញៀវទេសចរទាំងភ្ញៀវជាតិភ្ញៀវអន្តរជាតិហ្នឹងគាត់អញ្ជើញមកភាគច្រើនគឺគាត់ចំណាប់អារម្មណ៍ទៅលើក្រពើភ្នំនេះមែនទែនព្រោះវាជាប្រភេទសត្វកម្រដូចលោកនាយកអូសានជាតិគាត់មានប្រសាសន៍ខាងដើមអញ្ចឹងគឺជាសត្វដែលកម្រនិងជិតផុតពូជដូច្នេះបងប្អូនមួយចំនួននៅក្នុងឃុំរបស់យើងហ្នឹងគាត់អត់ទាន់យល់គាត់អត់ទាន់ដឹងពីគុណតម្លៃនៃវិស័យទេសចរបាទអញ្ចឹងខ្ញុំសង្ឃឹមថាចាប់ពីពេលនេះទៅថ្ងៃនេះទៅសូមឲ្យបងប្អូននៅក្នុងឃុំនៅក្នុងស្រុកក៏ដូចជាទូទាំងប្រទេសឲ្យគាត់បានចូលរួមពិសេសភ្ញៀវទេសចរខ្ញុំឃើញគាត់មកមួយចំនួន
គាត់ច្រើនតែដាក់ដងបំបកមកបំបកលេងហើយបំបកនេះវាមិនសូវអីជាប្រមាណទេពិសេសទៀតនោះគឺសំណាញ់គាត់យកសំណាញ់យកមងមកដាក់វាធ្វើឲ្យរំខានដល់ក្រពើប្រមាណឆ្នាំមុនដែលខ្ញុំនាំភៀវមកហ្នឹងគឺមានន័យថាមកឃើញមកឃើញបាទប៉ុន្តែរយៈពេលខ្លីនេះគឺពិបាកនឹងឃើញដែរដោយសារមានការរំខានពីបងប្អូនភៀវទេសចរនិងអ្នកស្រុកផ្ទាល់តែម្ដងអញ្ចឹងខ្ញុំសង្ឃឹមថាចាប់ពីពេលនេះតទៅបងប្អូននៅក្នុងឃុំក៏ដូចជាមន្ត្រីពាក់ព័ន្ធហើយបងប្អូនទេសចរទាំងក្នុងស្រុកនិងក្រៅស្រុកដែលគឺដែលពួកគាត់អញ្ជើញមកលេងទីនេះសង្ឃឹមថាពួកគាត់នឹងចូលរួមការពារទាំងអស់គ្នាបាទខ្ញុំសូមអរគុណសង្ឃឹមថានឹងចូលរួមការពារទាំងអស់គ្នាចាប់ពីពេលនេះតទៅបាទសូមអរគុណចា៎